សម្ដេចសុខេងមានប្រសាសន៍ថាគ្មានប្រទេសណាមួយដែលរៀបចំការបោះឆ្នោតល្អឥតខ្ចោះនោះឡើយទស្សនវិជ្ជាជាទីមេត្រីសម្ដេចក្រឡាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោតបានចាត់ទុកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កាលពីខែមុនជាការបោះឆ្នោតដ៏ជោគជ័យបំផុតបើប្រៀបធៀបទៅនឹងការបោះឆ្នោតមុនៗនៅប្រទេសកម្ពុជាគណៈការបោះឆ្នោតនេះមានអត្រានៃការចូលរួមបោះឆ្នោតខ្ពស់រហូតទៅដល់ 84.59% ដោយគ្មានការបង្ខិតបង្ខំគ្មានការគំរាមកំហែងមានស្ដាប់ធ្នាប់របៀបរៀបរយល្អថ្លែងនៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7របស់គជបនៅឯសាលមហោស្រពស្ទឹងសង្កែខេត្តបាត់ដំបងនាថ្ងៃទី15ខែសីហាឆ្នាំ2023នេះសម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍យ៉ាងច្បាស់ច្បាស់ថាការបោះឆ្នោតគ្មានប្រទេសណាមួយដែលបានរៀបចំចាត់ចែងបោះឆ្នោតដែលល្អឥតខ្ចោះនោះឡើយក្នុងន័យនេះសម្ដេចចង់សម្ដៅទៅលើភាពមិនប្រក្រតីបន្តិចបន្តួចដែលកើតមានឡើងកំឡុងពេលបោះឆ្នោតយ៉ាងណាក្ដីសម្ដេចបានលើកឡើងថាគណៈបកនយោបាយបានចូលរួមបោះឆ្នោតទាំងអស់បានធ្វើសកម្មភាពប្រកួតប្រជែងគ្នាប្រកបដោយភាពថ្លៃថ្នូរដែលនេះអាចបង្ហាញពីការយល់ដឹងអំពីគុណតម្លៃនៃលទ្ធិប្រជាធិបតេយ្យអំពីសិទ្ធិបោះឆ្នោតជាហេតុធ្វើឲ្យអ្នកបោះឆ្នោតបានចូលរួមក្នុងដំណើរការបោះឆ្នោតនិងសម្រេចចិត្តជ្រើសរើសតំណាងរបស់ខ្លួនដោយស្ម័គ្រចិត្តដើម្បីសម្រេចជោគវាសនាអនាគតប្រទេសជាតិរបស់ខ្លួនចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ1993រហូតមកទល់នឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023នេះកម្ពុជាធ្វើការបោះឆ្នោតតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកទាំងការបោះឆ្នោតដោយផ្ទាល់និងមិនផ្ទាល់បានយ៉ាងទៀងទាត់ស្របទៅតាមរដ្ឋធម្មនុញ្ញច្បាប់បោះឆ្នោតគ្រប់ចំនួន18ក្នុងការបោះឆ្នោតរួចមកហើយគួររំលឹកផងដែរថាលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ដែលត្រូវបានប្រកាសដោយគជបបានឲ្យដឹងថាគណបកប្រជាជនកម្ពុជាទទួលបាន129កៅអីនិងគណបករាជនិយមហ្វុនស៊ីប៉ិចទទួលបានកៅអីចំនួន5នៅក្នុងរដ្ឋសភាទស្សនវិជ្ជាជាទីមេត្រីក្រោយប្រកាសលទ្ធផលផ្លូវការនៃការបែងចែកអាសនៈនិងកំណត់បេក្ខជនរួចរដ្ឋសភាជាតិនឹងចាប់ផ្ដើមសម័យប្រជុំសភាដំបូងរបស់ខ្លួនសម្រាប់អាណត្តិថ្មីគឺអាណត្តិទី7នាថ្ងៃទី21និងទី22ខែសីហាឆ្នាំ2023នេះ